ជម្រាបសួរនៅស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MTT នៅពេលនេះសូមជួបនៅព័ត៌មានសិល្បៈព័ត៌មានទី1គឺដាក់ចំណងជើងថាក្រុមសេរីគីសន្យាមួយខែមិនអោយផលិតកម្មនិងអ្នកគ្រប់គ្រងខកបំណងចាអញ្ចឹងតារាស្រីចាដែលជាម្ចាស់ពាន Miss Grand Cambodia ឆ្នាំ2017គឺក្រុមសេរីគីបានទទួលបានទីផ្សារសិល្បៈយ៉ាងខ្លាំងក្លារកពេលសម្រាប់គ្មានទាំងការងារថតរឿងនិង spot ជាដើមពោចាប់តាំងពីកម្មវិធីប្រឡងភ្លាមតែម្ដងប៉ុន្តែអ្វីដែលធ្វើឲ្យអ្នកគ្រប់គ្រងនិងសម័យខ្លួនកើតនៃក្តីអន់ចិត្តបន្តិចនោះគឺពេលនាងមានសាច់ឈាមជាងមុនឆ្ងាយដែលបណ្ដាលមកពីកើនគីឡូហើយនាងទទួលស្គាល់ថាបាត់បង់ទីផ្សារបន្តិចផងដែរជាមួយនឹងកង្វល់ខ្វល់គ្មានអ្នកជួយបានក្រៅពីខ្លួនឯងនេះត្រូវក្រុមសេរីគីបង្ហើបប្រាប់សារព័ត៌មានក្នុងស្រុកថានាងមិនធ្វើឲ្យអ្នកគ្រប់គ្រងនិងផលិតករគ្រប់រូបខកចិត្តទៀតឡើយត្រមសិនទៅយ៉ាងយូរមួយខែប៉ុណ្ណោះនាងនឹងព្យាយាមហាត់ប្រែនយករៀងពីមុនមកវិញឲ្យបានទោះមិនបាន 100% តែបានត្រឹមចាដូចមុន 50% ក៏អស់ចិត្តដែរចាអញ្ចឹងគេថាគាត់នឹងព្យាយាមហាត់ប្រែនដើម្បីឲ្យបានរៀងចាស់របស់គាត់នឹងដូចពីមុនវិញណាចាស់ទោះមិនបានដូចមុនទាំងស្រុងក៏ 50% ក៏អស់ចិត្តដែរចាអញ្ចឹងគេថាមិនមែនប្រើថ្នាំអីទេគឺគាត់សម្រកដោយការហាត់ប្រាណតែម្ដងចាដើមមានសិល្បៈដូចនេះខ្ញុំបានជម្រាបជូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតចាសូមអរគុណ។